សល់ដែលមាននៅក្នុងលោកនេះសិតតែមកពីការចាប់អារម្មណ៍ចំពោះគ្នាមិនថាជាបំណងល្អឬក៏អាក្រក់ទេតាមពិតពួកយើងក៏ដូចគ្នាដែរគ្រាន់តែជាកត្តាដែលចង់ខ្សែបូមួយតែប៉ុណ្ណោះទេបន្ទាប់មកពួកយើងនិយាយគ្នាពីភាពកូនចង្អុលរបស់នាងទៅនាងយល់ថានៅក្នុងស្ថានភាពបែបណាដែលនាងមិនងាយនឹងកើតមានស្ថានភាពកូនចង្អុលបំផុតទៅផ្លែប៉េះមួយនោះតែថ្ងៃនោះពេលដែលនាងចេញតែអារម្មណ៍មិននឹងនៅយ៉ាងខ្លាំងខ្ញុំមិនចង់និយាយទៀតទេថ្ងៃនេះប៉ុណ្ណឹងចាស់ក៏មានន័យថានៅពេលដែលអារម្មណ៍របស់នាងមិននឹងនោះនាងមិនងាយនឹងមានអាការៈក្អួតនោះទេមិនត្រូវទេនាងខុសហើយថ្ងៃនោះពេលដែលខ្ញុំទៅបាត់ហើយអារម្មណ៍ល្អខ្លាំងណាស់ល្អណាស់នៅពេលដែលនាងមានអារម្មណ៍ល្អនោះមិនងាយនឹងមានអាការៈក្អួតនោះទេអញ្ចឹងពួកយើងនិយាយគ្នាទៅការក្អួតចង្អុលរបស់នាងក្នុងពេលថ្មីនេះគឺព្រោះតែអ្វីទៅមានកំណត់បែបណាបានធូនតិចទេនាងគឺមានន័យថានៅមុនពេលដែលក្អួតនាងមានអារម្មណ៍មិនល្អខ្លាំងណាស់មុនពេលដែលខ្ញុំក្អួតខ្ញុំយល់ថាខ្ញុំភ័យខ្លាចណាស់យល់ថាខ្លួនឯងដូចជាសត្វចម្លែកយ៉ាងចឹងខ្ញុំពិតជាភ័យខ្លាចហេតុអីតែព្រោះខ្ញុំគ្រប់គ្រងខ្លួនឯងមិនជាប់រហូតបើសិនជាមិនក្អួតនាងយល់ថាឯងមានរឿងអ្វីកើតឡើងទៅបើមិនក្អួតទេខ្ញុំនឹងប្រែជាធាត់នាងយល់ថាពេលដែលនាងក្អួតហើយគឺមិនអាចប្រែជាធាត់ទេពេលដែលខ្ញុំក្អួតហើយខ្ញុំយល់ថាខ្លួនឯងស្អាតណាស់ដូចជាមិនដែលញ៉ាំរបស់អញ្ចឹងពេលនេះពួកយើងចាប់អារម្មណ៍ដឹងពីមូលហេតុពិតប្រាកដដែលធ្វើឲ្យនាងមានទម្លាប់ញ៉ាំច្រើននិងក្អួតចង្អោរហើយក៏មានន័យថានៅពេលដែលនាងកើតមានភាពភ័យខ្លាចតក់ស្លុតមិនស្ងប់និងមានអារម្មណ៍ខឹងនោះនាងចង់ប្រើប្រាស់ការញ៉ាំអាហារមកបន្ថយសម្ពាធខ្លួនឯងតែរលឹកពេលដែលញ៉ាំរួចហើយនាងក៏ធ្លាក់ចូលទៅក្នុងស្ថានភាពដែលបាត់បង់ម្ចាស់ការពិបាកទ្រាំយ៉ាងខ្លាំងនាងក៏ត្រូវការទង្វើក្អួតចង្អោរនេះមកបន្ថយសម្ពាធរបស់នាងតើត្រូវដែរទេនាងបានឃើញអ្វីដែរទៅបានឃើញបន្ទាប់មកត្រូវគេប្រមាថចុះក្របចាស់នៅពេលនេះវិញនាងអាចរក្សាទុកភាពល្អប្រសើរបានទាំងអស់បានមានវត្តមានរបស់ព្រះអាទិត្យនិងមានស្រមោលខ្មៅព្រោះតែពាក្យវាយតម្លៃរបស់គេហើយទៅបង្កជាអារម្មណ៍មិនល្អរបស់ខ្លួនឯងធ្វើឲ្យខ្លួនឯងញ៉ាំអាហារច្រើនហើយនឹងក្អួតចង្អោរនាងយល់ថាធ្វើបែបនេះសមដែរទេអ្នកផ្សេងចេះតែនិយាយថាខ្ញុំចាប់អារម្មណ៍ហេតុអីក៏គាត់ធ្វើបែបនេះចំពោះខ្ញុំចឹងកុំអីលេងដៃក្រែងមកអាចការពារកូនរបស់ខ្លួនឯងរាល់ថ្ងៃឯងគាត់បង្អាប់ខ្ញុំបែបនេះបង្អាប់ខ្ញុំដល់គ្មានចំណុចល្អអ្វីសោះតែនេះខ្ញុំថាខ្លួនឯងស្ទើរតែគ្មានកិត្តិយសអ្វីទៀតទេខ្ញុំយល់ថាខ្លួនឯងមិនសមធ្វើជាមនុស្សទេខ្ញុំយល់ថាជីវិតរបស់ខ្ញុំខ្លាចជារលួយអស់ហើយមកពីគាត់នៅក្នុងโลกនេះនៅមានម្ដាយម្នាក់ណាដែលរាល់ថ្ងៃអាចផ្លាស់ប្ដូរពាក្យអសរោះប្រមាថកូនខ្លួនឯងអញ្ចឹងនោះនឹងមកចុះការចាំរោមនិន្ទាបញ្ឈឺរបស់អ្នកផ្សេងក៏មិនអាចប្រួលនឹងបានដែរហើយមនុស្សដែលធ្វើឲ្យនាងដួលប៉ាត់ប្រកាសនោះគឺជានាងខ្លួនឯងហើយមនុស្សដែលធ្វើឲ្យនាងដួលប៉ាត់ប្រកាសនោះគឺជានាងខ្លួនឯងដែរវាត្រូវគេដាក់តាំងនៅទីនេះត្រូវគេបើកមើលតែវាមិនបញ្ជាក់ថាមិនល្អនោះទេកំណត់បំផ្លាញដែលនាងបង្កើតឡើងមកគឺព្រោះតែការពារវាដែរនេះមិននិយាយតាមជ្រុងមួយទៀតនោះទេវាគឺសំនឹងឲ្យការពារណាជាងចេញនៅក្នុងលោកនេះមនុស្សម្នាក់សិតតែមានរាងកាយឯករាជ្យនាងនឹងម្ដាយនាងក៏អញ្ចឹងដែរពួកនាងមិនមែនជារបស់គ្នាទេបើម្ដាយនាងព្រោះតែចង់ប្រមាថនាងហេតុអីក៏មិននិយាយជាមួយនាងតែម្ដងតែបែរជាចង់និយាយនៅចំពោះមុខមនុស្សច្រើនយ៉ាងនេះទៅនេះប្រហែលជាវិធីបង្ហាញរបស់គាត់ហើយអាចធ្វើឲ្យខ្លាំងជាងការប្រមាថទៅទៀតក៏ប្រហែលជាការសម្ដែងមកបែបទៀតរបស់គាត់ហើយមើលទៅនោះនាងនិយាយត្រូវចំណុចហើយគេកំពុងតែសម្ដែងប្រហែលជាទ្រព្យសម្បត្តិរបស់ពួកគេឋានៈក្នុងសង្គមការយល់ដឹងសត្វស្ថិតនៅក្នុងអារម្មណ៍ដែលមានភាពដងណមួយហើយនេះពួកគេត្រូវការដោះយករបស់ម្យ៉ាងចេញពីក្នុងជីវិត
ធ្វើឲ្យពួកគេអាចមានអារម្មណ៍ស្កប់ស្កល់នឹងផ្លាច់ថ្មីហេតុនេះគាត់ប្រើវិធីបែបនេះមកប្រមាថខ្ញុំធ្វើឲ្យខ្លួនអញរីករាយប្រហែលជាការបង្អាប់របស់គេគ្រាន់តែចេញពីទង្វើអចេតនាដែលចង់ការពារខ្លួនឯងប៉ុណ្ណោះស្រាប់ពេលនោះគេយល់ថាគេកំពុងតែការពារនាងដែរគេមិនចង់ឲ្យនាងឆាប់មានស្នេហាការពារខ្ញុំអីมันខុសទេនៅក្នុងពិភពលោករបស់គេគឺបែបនេះឯងទស្សនៈអប់រំរបស់គេគឺមានភាពខុសគ្នាខ្លាំងណាស់ខ្ញុំអាចយល់បានតែខ្ញុំមិនអាចទទួលយកបានទេអញ្ចឹងពេលនេះពួកយើងបដូរវិធីមួយទៀតពេលនេះពួកយើងមកមើលពីនាងនៅពេលអតីតកាលវិញនាងបានឃើញគេអាចនឹកឃើញអ្វីទៅខ្ញុំយល់ថាគេគួរអាណិតខ្លាំងណាស់ចុះម្នាក់នោះវិញខ្ញុំយល់ថាគេគួរឲ្យស្រឡាញ់ណាស់ការសិក្សាក៏ល្អដែរគណិតវិទ្យាក៏មិនអត់ដែរពិតជាអាចារ្យណាស់មនុស្សដែលស្រឡាញ់នាងមិនមែនមានតែក្មេងប្រុសម្នាក់នេះទេមែនទេតែម៉ាក់ខ្ញុំស្អប់ខ្ញុំណាស់តែតើនឹងពួកគេពួកយើងអាចនិយាយគ្នាតាមសម្រួលបានពេលនេះពួកយើងគ្រាន់តែទៅស្វែងយល់ពីជាងជីងតូចនោះប៉ុណ្ណោះនាងយល់ថាកំណោះគេឆ្លងកាត់ការឈឺចាប់រឿងដែលពិបាកបំផុតគឺជាអ្វីទៅគឺជាអនាគតនៅនាងចាអូគឺលោកសួស្តីខ្ញុំត្រកូលជាអាយ៉ាលោកជាសួស្តីអញ្ចឹងអង្គុយលោកជាភ្លក់មើលទៅនេះគឺជាតែភូអឺដែលល្អជាងគេណាពិតជាអរគុណណាស់ដែលលោកជ្រាបពេលមកជួបខ្ញុំស្មានមិនដល់ថាលោកជាសង្ហាយ៉ាងនេះសោះពិតជានៅក្មេងមានសមត្ថភាពមែនគោលដៅដែលខ្ញុំចេញមកធ្វើការលើកនេះព្រោះតែកម្មវិធីតន្ត្រីឆ្នាំថ្មីរបស់មហោស្រពតុងហួងធ្វើការអញ្ជើញអ្នកលេងព្យ៉ាណូវ័យក្មេងដែលលេចធ្លោជាងគេនៅទូទាំងប្រទេសនេះគឺជាឱកាសមួយមិត្តភ័ក្តិម្នាក់អាសាទេសនាមជាងចេញមកកាន់ខ្ញុំហើយខ្ញុំបានឃើញកម្រិតសម្ដែងរបស់គេល្អណាស់លោកជាលោកពិតជាមានភ្នែកទិព្វមែនកូនស្រីរបស់ខ្ញុំពេលដែលចូលរួមប្រកួតនោះនិយាយតាមសម្ដីរបស់គណៈកម្មការរាជគ្រូព្យ៉ាណូអ៊ូមុជាសម្លេងព្យ៉ាណូសម្បូរបែបខ្លាំងណាស់កម្រិតដែលបញ្ចប់នៅក្រោមលបឿនលឿនក៏ខ្លាំងណាស់ដែរមនុស្សសញ្ចេតនាល្អិតល្អន់លេងដោយរលូនពីតូចដល់ធំគេទទួលបានរង្វាន់ប្រមាណក៏ខ្ញុំរត់ដែរជឿថាលោកជាគឺបានដឹងហើយអាចទទួលបានលទ្ធផលបែបនេះច្បាស់ជាមិនឃ្លាតពីការលះបង់របស់នាងទេកូនស្រីរបស់ខ្ញុំនេះពិតជាត្រូវអរគុណម្ដាយគេណាជីងកូនខ្ញុំពេលដាក់អាយុ5ឆ្នាំក៏ចាប់ផ្ដើមហាត់ព្យ៉ាណូរាល់ថ្ងៃវឹកហាត់10ម៉ោងឡើងទៅចុងសប្ដាហ៍វាសមកាលក្មេងៗផ្សេងទៀតសុទ្ធតែដើរលេងនៅខាងក្រៅតែខ្ញុំនៅតែទទូចឲ្យគេហាត់ព្យ៉ាណូរាល់ថ្ងៃដដែលកូនម្នាក់នេះពីតូចដល់ធំលះបង់ញើសឈាមច្រើនណាស់នៅលើម្រាមដៃ10របស់គេសុទ្ធតែជាស្នាមក្រាន់ពេលគេអាយុ10ឆ្នាំលេងបទភ្លេងរបស់POC លេងយូរទៅនៅលើព្យ៉ាណូនោះសុទ្ធតែជាឈាមប្រកបណាស់ក្រោយមកគេក៏ធំឡើងដែរហើយមួយយ៉ាងទៀតណាគេក៏ចេះគិតខ្លាំងណាស់ដែរឈប់បង្ករឿងហើយគ្រាន់តែថ្មីនេះគឺនាងខ្លួនឯងគ្រប់យ៉ាងដែលនាងបានធ្វើដើម្បីខ្លួនឯងនៅថ្ងៃនេះគេកាលពីមុនសុទ្ធតែអាចដឹងធ្វើឲ្យគេរត់តែមានចំណឿចិត្តប្រឈមមុខនឹងអនាគតថែមទៀតដល់ថ្នាក់គេបានផ្ដោតក្តីសង្ឃឹមផ្ដោតធម៌ពលដល់នាងចាប់ផ្ដើមស្ថានភាពថ្មីមួយម៉េចនេះពួកយើងស្រាវជ្រាវពីស្ថានភាពគ្រោះថ្នាក់ខ្ពស់ច្រើនយ៉ាងនេះហើយពួកយើងអាចដឹងពីស្ថានភាពទាំងនេះសុទ្ធតែអាចបណ្ដាលឲ្យនាងញ៉ាំច្រើននិងក្អួតចង្អោរអញ្ចឹងបន្ទាប់មកពួកយើងនិយាយពីវិធីដោះស្រាយទៅតារាងវិភាគលទ្ធផលមួយនេះទៅវិញនាងបំពេញតិចទៅវាអាចជួយដល់ពួកយើងបានអាចជួយពួកយើងបានដឹងថាហេតុអីក៏នាងចង់ការស្ងប់ចិត្តនៅពេលនេះបានហើយអត្តពលអវិជ្ជមានដឹងថាហេតុអីក៏នាងចង់ការស្ងប់ចិត្តនៅពេលនោះបានហើយអត្តពលអវិជ្ជមានគឺនាងអាចយល់ថាខ្លួនឯងប្រែជាធាត់
ក៏អាចកើតមានភាពភ័យខ្លាចថ្មីទៀតដែរហើយលទ្ធផលជាពេលគឺនៅពេលវេលានេះកន្លងហួសទៅហើយពួកយើងប្រើកលចំហររយៈពេលវែងមកមើលពីគុណសម្បត្តិនិងគុណវិបត្តិរបស់វាចំពោះនាងហេតុនេះត្រង់មួយនេះត្រូវការនាងបំពេញវាដល់ខ្លួនឯងពួកនាងដែលជាអ្នកប្រឹក្សាផ្លូវចិត្តពិតជាអស្ចារ្យណាស់យល់ថាខ្ញុំដូចជាកំពុងតែរាប់អានខ្លួនឯងយ៉ាងអញ្ចឹងប្រហែលជាពេលវេលាយូរទៅនាងក៏អាចខ្លាចទៅជាគ្រូព្យាបាលរបស់ខ្លួនឯងដែរអញ្ចឹងពួកយើងនិយាយពីកម្រងការព្យាបាលទី2ទៅនេះគឺជាអ្វីដែលនាងរើដល់ខ្លួនឯងធ្វើមិនបានទេតែនៅក្នុងកំណត់នាងបានរើសយកវានាងចង់មានតំណែងតំណងដែលកក់ក្ដៅនិងស្រួលខ្លួនមួយពេលខ្ញុំនៅតូចត្រូវការណាពេលនេះខ្ញុំលែងត្រូវការហើយនាងមិនហ៊ានសង្ឃឹមគឺព្រោះតែនាងខ្លាចទទួលរងការឈឺចាប់ដែលខ្លាំងជាងនេះទៀតធ្វើឲ្យខ្លួនឯងរត់តែពិបាកចិត្តខ្ញុំស្អប់ម៉ាក់ខ្លាំងណាស់តាមពិតខ្ញុំអាចមើលដឹងថានាងចាប់អារម្មណ៍នឹងម្ដាយរបស់នាងណាស់នាងចង់ឲ្យគាត់រស់នៅបានសុខជីងញ៉ាំបាយតែនាងសង្ឃឹមថាគាត់ប្រាក់អរិយាប័ត្រដែលត្រឹមត្រូវមកធ្វើចំពោះនាងពីតូចដល់ធំរកពេលដែលសុខភាពឬក៏ផ្លូវចិត្តនាងមានអ្វីមិនស្រួលនោះគឺមិនអាចប្រាប់គាត់ទេអាចជ្រើសរើសដោះស្រាយដល់ខ្លួនឯងត្រូវទេតាមពិតទៅនៅផ្នែកអារម្មណ៍របស់នាងដូចជាអ្នកមើលថែនិងអ្នកអប់រំរបស់ម្ដាយនាងជាងអោនេះគឺម៉ាក់ទិញឲ្យឯងមែនទេស្អាតខ្លាំងណាស់មិនអីទេមនុស្សម្នាក់សិតតែត្រូវការចំណុចបញ្ចេញកំហឹងមួយពេលនេះនាងមានអារម្មណ៍អ្វីក៏អាចបញ្ចេញវាចេញមកបានដែរការប្រឹក្សាថ្ងៃនេះចាប់ហើយនៅមិនទាន់ទេនៅខ្វះមួយសំណួរចុងក្រោយទៀតបើបញ្ហាមួយនេះដោះស្រាយមិនបានទេនាងនឹងយ៉ាងម៉េចទៅរូបមួយនេះធ្វើនាងនឹកឃើញអ្វីដែរទៅខ្ញុំខ្លាចការពឹងផ្អែកទៅលើមនុស្សម្នាក់ខ្លាំងពេកនាងខ្លាចការពឹងផ្អែកនឹងការពារខ្លាំងពេកខ្ញុំអាចសួរពីអរិយាប័ត្ររបស់នាងចំពោះឪពុកនាងបន្តិចបានទេខ្ញុំខ្លាចគាត់ហើយម៉ាក់ខ្ញុំនិយាយថាគាត់ជាមនុស្សប្រុសដែលគ្មានទំនួលខុសត្រូវម្នាក់ចុះនាងគ្មានអារម្មណ៍អីទេគាត់ចាក់ចេញទៅច្រើនឆ្នាំហើយមានពេលខ្លះការចង់ចាំខ្ញុំសពេចស្ពិលណាស់ដូចជាគាត់ពេលដែលខ្ញុំនៅតូចចូលចិត្តលើកខ្ញុំដាក់នៅលើស្មារបស់គាត់បន្ទាប់មកលើកខ្ញុំឡើងខ្ពស់ណាស់លើកឡើងទៅដល់លើលំហខ្ញុំអាចមើលឃើញឆ្ងាញ់ណាស់ពេលនោះខ្ញុំយល់ថាដូចជាចាប់ហោះយ៉ាងអញ្ចឹងចេញខ្ញុំយល់ថានេះមិនត្រឹមតែនាងម្នាក់ឯងអាចខំប្រឹងបានទេខ្ញុំចង់និយាយជាមួយម្ដាយនាងឲ្យបានល្អបន្តិចគឺគាត់ជាអ្នកជូនខ្ញុំមកគាត់គួរតែមិនអាចបដិសេធនឹងអ្នកនាងនោះទេខ្ញុំជឿថាខ្ញុំនិយាយជាមួយនាងប្រហែលដងទៀតខ្ញុំមានជំនឿចិត្តថាអាចនាំនាងចេញពីស្ថានភាពលំបាកបានពិតមែនទេប្រកាសណាស់អ្នកគ្រូហារឿងដែលនាងនិយាយជាមួយខ្ញុំនេះសត្វនៅក្នុងបរិវេណវិទ្យាសាស្ត្របើនាងចង់ដឹងពីទ្រឹស្ដីដើមខ្ញុំអាចជួយបកស្រាយប្រាប់នាងបានខ្ញុំគឺកំពុងតែប្រើប្រាស់ការព្យាបាលទាំងវឺតនិងការព្យាបាលផ្លូវចិត្តរវាងតំណែងមនុស្សខ្ញុំជឿហេតុផលខ្ញុំមិនស្ដាប់ទេការព្យាបាលលើក្រោយរបស់ខ្ញុំពេលវេលាអីទៅធ្វើតាមពេលវេលាដែលនៅក្នុងការប្រឹក្សារបស់យើងទៅគឺបានហើយតែត្រូវចាំទុកត្រូវតែធ្វើលំហាត់ផងល្អអញ្ចឹងលើកក្រោយជួបគ្នាទៀតចេញចាំតុងត្រូវតែរក្សារបស់ដែលនឹងចូលចិត្តឲ្យបានជាទូទៅមនុស្សធម្មតាដឹងថាក្មេងដែលចូលចិត្តតន្ត្រីគឺខំប្រឹងប្រែងខ្លាំងណាស់ជាទូទៅអាចមើលរំលងអាណាព្យាបាលដែលខំប្រឹងប្រែងនៅពីក្រោយខ្នងដើម្បីអនាគតរបស់កូននាងគឺត្រូវហើយមែនហើយលោកជីលោកថាពួកយើងដែលជាអាណាព្យាបាលនេះដើម្បីអនាគតរបស់កូនពួកយើងត្រូវតែចិត្តសាហាវគេហាត់ព្យ៉ាណូខ្ញុំក៏មិនបានទំនេរដែរខ្ញុំក៏កំដរគេខំប្រឹងទាំងយប់ទាំងថ្ងៃដែរលោកថាពិភពលោកទាំងមូលនេះមានអ្នកប្រាជ្ញណាម្នាក់ដែលមិនត្រូវគេបង្ខំចេញមកតើមែនទេគឺដូចជាតែផអឺនេះអញ្ចឹងចង់ខ្លាយទៅជាវត្ថុប្រណិតត្រូវឆ្លងកាត់ការបេះរុះរោយហាលឲ្យស្ងួតឆ្លីវាបបាយជាដុំសម្ងួតជាលើកចុងក្រោយ
ខ្វះមួយក៏មិនបានដែរប៉ុន្តែលោកល្អមានច្រើនណាស់តែលំដាប់លំដោយសិល្បៈមានតែប៉ុណ្្នឹងទេអ្វីដែលខ្វះគឺជាអ្នកបេះតែដូចជានាងនេះ អាយ៉ាលោកជាលោកនិយាយត្រូវខ្លាំងណាស់លោកពិតជាអ្នកជំនាញមែនមើលទៅខ្ញុំត្រូវរៀបចំពង្រឹងការហ្វឹកហាត់ដល់គេហើយលោកជាទុកចិត្តចុះនៅមុនពេលដែលមានពិធីប្រគំភ្លេងចូលឆ្នាំខ្ញុំប្រកាសជាធ្វើឲ្យគេរីកចម្រើននៅលើមូលដ្ឋានគ្រឹះដែលមានស្រាប់នៅពេលនេះទៀត ចឹងគឺល្អខ្លាំងណាស់អញ្ចឹងខ្ញុំនិយាយពីការវិភាគនៅពេលក្រោយប្រាប់នេះចុះថ្មីនេះគឺខ្ញុំនឹងធ្វើការវាយតម្លៃពីការប្រគំភ្លេងមួយពេលឆ្លងកាត់ការវាយតម្លៃហើយតុងហ្វានឹងធ្វើឲ្យបានល្អហើយក្នុងនាមជាអ្នកអទេសនាមរបស់ជាងជីងមានច្បល់មួយចង់ប្រាប់បន្តិចតែនាងមិនចាំបាច់គិតច្រើនទេល្អនិយាយទៅគោលរបស់ខ្លួនឯងគឺខ្លួនឯងយល់ច្បាស់ជាងអ្នកផ្សេងនិយាយច្រើនយ៉ាងណាក៏មិនធ្វើឲ្យគោលរបស់គេខាតបង់នោះដែរត្រូវទេមែនហើយតាមរយៈការវិភាគទិន្នន័យលើកទី1ទាំងអស់គ្នាមើលឃើញហើយកម្មវិធីបទសម្ភាសន៍របស់យើងគឺជាកម្មវិធីបៀស្ដេចរបស់997កន្លងមកនេះគឺទទួលបានការចាប់អារម្មណ៍ណាប្រភេទសេដ្ឋកិច្ចហិរញ្ញវត្ថុចំណូលប្រចាំឆ្នាំគឺ20ទៅ50ម៉ឺនអាយុ36រហូតដល់45គឺជាប្រិយមិត្តច្បាស់លាស់សំខាន់របស់កម្មវិធីយើងតែខ្ញុំសង្ឃឹមថានៅដំណាក់កាលក្រោយគឺអាចដំឡើងនៅកែប្រែកម្មវិធីខ្ញុំក៏មិនដឹងថាមានម្ចាស់មាសមកពីណាដែរឬថាគេធ្វើសម្រាប់កម្មវិធីបទសម្ភាសន៍នេះជាពិសេសចំណាយអស់ប៉ុណ្ណឹង50ម៉ឺនប្រកាសណាក៏អរគុណដល់ថ្នាក់ដឹកនាំហើយនឹងអ្នកបណ្ដាក់ទុនទាំងអស់គ្នាល្អណាស់លោកចាងលោកមានបញ្ហាដែរទេសូមជួយនិយាយលោកសាស្ត្រាចារ្យសំសួរបន្តិចលោកសាស្ត្រាចារ្យសំសួរបន្តិចសិស្សទាំងអស់គ្នាពេលវេលាក្រៅម៉ោងនេះខ្ញុំមិនបង្រៀនទេពួកឯងគួរតែក្តោបក្តាប់ពេលវេលាសម្រាប់ឲ្យបានល្អណាអញ្ចឹងខ្ញុំមានការរវល់ទៀតខ្ញុំសូមលាសិនហើយលាហើយលោកសាស្ត្រាចារ្យកូនសិស្សឯងមិនអាចយកខ្ញុំស្ងាត់បន្តិចទៀតប្រស្នានេះដួងចិត្តគ្រាន់បើមែនសៀវភៅនេះគឺដកហូតហើយមើលចុះឯងប្រើលេសយកសៀវភៅពីកន្លែងខ្ញុំច្រើនក៏មិនខ្វះមួយនេះក្បាលនេះក៏អញ្ចឹងដែរចំណេះដឹងគឺនៅតែមានមែនហើយឯងនិយាយត្រូវទាំងអស់មកវិញនៅពេលណាទៅនោះម្សិលមិញឯងនិយាយថាចង់ជួយខ្ញុំពិតជាមានរឿងមួយចង់ឲ្យឯងជួយមែនឯងថាម្សិលមិញនៅលើយន្តហោះដឹកខ្ញុំមកវិញនោះបានជួបអ្នកណាទៅហើយខ្ញុំមិនមែននៅក្មេងទេឯងលាក់លៀមធ្វើអីទៅគឺជាក្មេងម្នាក់នោះក្រែងលោកម្នាក់នោះគឺជាយៈនានថាងដុកទ័រយ៉ាម៉ាស៊ីនរបស់លោកស្រាវជ្រាវចេញមកភ្លាមក្នុងទីផ្សារលោកមិនបាច់បារម្ភទេពួកយើងប្រមាណអ្នកបានរកឈ្មោះដាក់រួចហើយណាឈ្មោះអីទៅ Automatic Taylor អីទៅ Automatic Taylor ហៅកាត់ថាម៉ាស៊ីនគិតលុយស្វ័យប្រវត្តិត្រូវលំដាប់លំដោយដល់ច្បោកច្បល់ដែលនៅក្នុងបន្ទប់ពិសោធន៍នោះខ្ញុំនៅតែដឹងដដែលតែរឿងនៅក្នុងការរកស៊ីខ្ញុំគឺមិនយល់នោះទេអ្នកនៅទីនេះគឺមានមិត្តចាស់ក៏មានមិត្តថ្មីដែរមានពាក្យខ្លះខ្ញុំត្រូវតែនិយាយជាមុនដើម្បីការពារផលប្រយោជន៍របស់មនុស្សភាគច្រើននោះគឺមានន័យថាអ្នកខ្លះដែលនៅទីនេះប្រហែលជាចុងក្រោយក៏មិនអាចយកបានកម្មសិទ្ធិបញ្ញារបស់ផលិតផលមួយនេះផងដែរផលិតផលមួយនេះខ្ញុំសូមទោសអ្នកទាំងអស់គ្នាហើយណាលោកយារឿងនេះលោកកុំខ្វល់អីមានបាត់បង់មានទៅមុខមានថយក្រោយក្នុងចិត្តរបស់ពួកយើងដឹងច្បាស់ណាស់បាទសូមជួយមកតែមកអ្នករៀនសូត្រពូកែដាក់ខ្លួនណានិយាយពីការដកថយដុកទ័រយាលោកគឺស្ទាត់ជំនាញជាងអ្នករកស៊ីដូចជាពួកយើងឆ្ងាយណាស់ពីមុនលោកអង្គុយនៅខាងលើថ្ងៃនេះដកថយដើម្បីវាយលោកវិញហើយនេះហើយលោកនិយាយអ្វីក៏ត្រូវដែរតើមែនទេលោកដឹកទ័រយាមានកំណត់របស់គេលោកគួរមកខ្ញុំជូនលោកមួយកែវខ្ញុំសុំទោសណាខ្ញុំកំពុងតែញ៉ាំថ្នាំមិនផឹកល្អណាស់អញ្ចឹង
ចង់យូរអង្វែងត្រូវចេះប្រុងប្រយ័ត្ន សិលីមានបានវិភាគអំពីអ្នកស្ដាប់ក្នុងកម្មវិធីរបស់យើងដែរទេ ហា ភេទអាយុអាជីពរបស់អ្នកស្ដាប់ពីមុនគឺមានតែអត្រាស្ដាប់នៅក្នុងស្ថានីយទូរទស្សន៍ក្នុងទិន្នន័យទីផ្សារដែលអាចវិភាគបានប៉ុន្តែពេលនេះកាប់ផ្សាយបន្តផ្ទាល់ពេលនេះពួកយើងគួរតែរៀបចំ បងឈៀនបងកំអានតែសាទដាក់ការងារនេះឲ្យសេលីអីយ៉ាងណាការស្រាវជ្រាវតនន័យពួកយើងមិនមែនជាអ្នកជំនាញទេខ្ញុំយល់ថាបងគួរតែត្រកប្រធានផាន់ស្នើសុំទៅការស្រាវជ្រាវតនន័យគឺចំណាយលុយច្រើនណាស់ម្យ៉ាងទៀតពួកយើងនឹងកម្មវិធីបទសម្ភាសន៍ក៏ ចាំមិនហ្នឹង គ្មានអីទេគ្មានអីទេ អាតុងរឿងនេះប្រកុលតែឯង ខ្ញុំយល់ថាពេលនេះចំណុចបំបែកដ៏ធំបំផុតរបស់ពួកយើងគឺមិនទាន់ស្ថិតក្នុងការស្រាវជ្រាវទិន្នន័យនេះទេធ្វើត្បិតតែកម្មវិធីប្រមាណលើកមុនពួកយើងធ្វើបានល្អតែអត្រាស្ដាប់ក្នុងពេលប្រមាណអាទិត្យនេះច្បាស់កន្លែងគឺមិនច្រើនដូចជាពេលផ្សាយដំបូងទេ នេះជាការស្រាវជ្រាវរបស់ទិន្នន័យមិនមែនជាបញ្ហាលុយឬក៏បញ្ហាអ្វីនោះទេខ្ញុំឧទាហរណ៍ពួកយើងគឺធ្វើតាមកំណត់អញ្ចឹងមានការខុសៗគ្នាក្នុងការផ្សាយបន្តផ្ទាល់ចំណុចមួយចំនួនអតិថិជនគឺត្រូវតែកើនឡើងឬមួយក៏ថយចុះការវិភាគអត្ថន័យដែលពួកយើងកំពុងតែធ្វើនេះពួកយើងមិនអាចដឹងច្បាស់នោះទេថាទស្សនិកជនគឺមានចំណូលចិត្តយ៉ាងម៉េចចំណូលចិត្តនោះយ៉ាងម៉េច អ្នកទេសនានឹងការផ្សាយផ្ទាល់និងអ្នកស្ដាប់គឺជាមនុស្សពីក្រុមផ្សេង អត់នោះទេខ្ញុំយល់ថាអ្នកដែលមើលការផ្សាយបន្តផ្ទាល់អ្នកដែលស្ដាប់របស់យើងនោះគឺបើសិនជាពួកយើងយល់អំពីការស្ដាប់របស់ខ្លួនឯងវិញនោះទោះបីជាផ្នែកមួយដ៏តូចអញ្ចឹងក៏ជាគម្រោងរបស់យើង អញ្ចឹងហេតុអីគឺយើងមិនយកការផ្សាយដំបូងមកធ្វើជាគំរូអញ្ចឹងទៅនោះគឺជាគំរូនៃភាពជោគជ័យមួយបើពេលដែលមានរឿងរបស់សេវិនមានកម្រិតចាប់ផ្ដើមយ៉ាងនេះទៅហើយហេតុអីក៏ពួកយើងមិនធ្វើតាមក ុំលាក់លៀមមានកំណត់អ្វីនិយាយចេញមក គឺមិនមែនទេបងឈៀនគឺបែបនេះទេគម្រោងដែលពួកយើងសរសេរប្រកាសជាគ្មានអតិពលដូចជារឿងជាក់ស្ដែងទេពួកយើងក៏ភ្លេចអសោះណាអ្នកគ្រូហឺគឺជាគ្រូប្រឹក្សាផ្លូវចិត្តគេមានករណីដែលមានស្រាប់ទៅហើយទាំងអស់គ្នាគឺរឿងនេះប្រកាសជាអាចចងចាំបានឬថាគេផ្ដល់ករណីជាក់ស្ដែងណាស់ដល់ពួកយើងនេះគឺជាភាពតាក់ទាញហើយ មិនបានខ្ញុំមិនដឹងថាបានជួននិយាយជាមួយគ្រូប្រឹក្សាផ្លូវចិត្តនោះយ៉ាងម៉េចនោះទេក្នុងនាមជាគ្រូប្រឹក្សាយោបល់ជំនាញម្នាក់គឺមិនអាចប្រាប់ពីរឿងផ្ទាល់ខ្លួនបាននោះទេនេះគឺជាសិលធម៌អាជីពរបស់ហឺតុន ក៏មិនឲ្យគេបំពេញដែនកំណត់ដែរកំណត់របស់អាមីលនិយាយថាគឺពួកយើងគឺអាចប្រើប្រាស់តួអង្គដើមបានហើយនិយាយចំពោះអ្នកគ្រូហឺអ្នកមិនសុំយោបល់គឺជារឿងក្តីទៅវិញណា និយាយចំពោះហឺតុនក៏ដូចគ្នារឿងនិទានដែលចេញមកដល់ពួកយើងនឹងគឺប្រកាសជាមានការបែកធ្លាយ មិនដូចគ្នាទេឲ្យតែគេលុបចំណុចលំអិតដែលងាយនឹងធ្វើឲ្យបែកការពីសមាជិកភាពចោលយើងក៏មិនដឹងជាណាដែលមកសរសេរបន្ថែមបែបនេះ បដូរកំណត់ទៅរឿងនេះខ្ញុំមិនអាចនិយាយបាននោះទេរឹបទីផ្សេង ហើយកាយថាឯងឈរនៅលើគូចំហរបស់ហឺតុនមកគិតពីបញ្ហាច្រើនពេកមែនទេ បងតង់និយាយស្អីហ្នឹង អ្វីហៅថាខ្ញុំឈរនៅលើគោលចំហហឺតុននេះជាការគោរពចំពោះដៃគូ ឯងក៏ប្រើស្នៀតនេះអីឯងពេញជនគេដែលមានប្រធានបទល្អមានការពេញនិយមទើបទាញគេចូលមកឯងគោរពគេឯងយកពួកយើងនឹងទុកឯណាទៅ នេះអាតុងណា ខ្ញុំគិតថាពួកឯងទុកយើងគឺជាគល់ឈើឲ្យមើលទៅ មិនខុសទេខ្ញុំធ្វើកម្មវិធីជជែកនៅពេលយប់ខ្ញុំរកហឺតុនគ្រប់បែបយ៉ាងខ្ញុំធ្វើគឺដើម្បីដណ្ដើមយកកម្មវិធីពេលវេលាសម្ភាសតែយ៉ាងម៉េចហ្នឹងសម្រាប់ទៅ បងឈៀនប្រធានបទមិនតាន់រើបានទេតែណានឹង ពីមុននៅបរទេសសុទ្ធតែដាក់ឈ្មោះបរទេសខ្ញុំក៏ទើបតែដឹងថាគេឈ្មោះបែបនេះដែរ ឯងនិយាយថាជួយរឿងអីទៅ ពួកយើងគឺចិត្តបាត់បង់ការងារហើយ អញ្ចឹងគឺល្អហើយចូលទៅវត្តឲ្យពិតប្រាកដចុះ មែនហើយចិត្តរបស់ឯងគឺលែងនៅយូរហើយ បាត់បង់ការងារបានន័យថាយ៉ាងម៉េចទៅ គេទៅបរទេសស្រាវជ្រាវម្ដងគឺផ្នែកចិត្តសាស្ត្រសរសេរប្រាសាទវាកាត់ខួរក្បាលប្រមាណដងមកវិញនិយាយថាចង់ធ្វើការងារផ្នែកចិត្តសាស្ត្រសរសេរទ្រឹស្ដីមួយកំណត់ធំធ្វើឲ្យខ្លួនឯងដូចជាមនុស្សផ្នែកចិត្តសាស្ត្រយ៉ាងចឹង អញ្ចឹងមករបស់ឯងអាក្រក់មែន និយាយថាបាត់បង់ការងារគឺជាការលេងសើចទេខ្ញុំមិនចង់ឲ្យគេអូសមនុស្សនៅក្នុងអាជីពនេះទៅធ្លាក់ទឹកទេ ក្រែងគេគឺបែបនេះតាំងពីដើមមកទៅហេតុអីបានជាឯងមិនដឹង តែមិនអាចឲ្យគេប្រើប្រាស់វិធីហួសហេតុបែបនេះបានទេ អញ្ចឹងឯងយល់ថាគួរធ្វើយ៉ាងម៉េច ខ្ញុំដឹងថាធ្វើយ៉ាងម៉េចតើរកឯងធ្វើស្អីទៅយកសភៅមកឲ្យឯងមើល ព្រះអាទិត្យលិចហើយទៅផ្ទះធ្វើម្ហូបទៅ ឈប់សិន
គេមកវិញក៏ប្រកបជួសភ្លៀងខ្ញុំចេះតែបារម្ភខ្លាចមិនស្រួលនៅត្រង់ណាមួយ ឯងគិតច្រើនពេកហើយ ណែឯងនិយាយទៅខ្ញុំគ្រាន់តែចង់គោរពមិត្តរួមការងារប៉ុណ្ណោះមានអ្វីខុសទៅហ៎ឯងមានយោបល់ដែរទេហ៎ឃ្លានហើយមិនដែរទេខ្ញុំក៏ឃ្លានដែរខ្ញុំប្រាប់ឯងណាត្រីចំហុយរបស់អ៊ំស្រីឈីគឺឆ្ងាញ់ណាស់ហើយនៅមានសាច់គោចំហុយដំឡូងបារាំងរបស់ណាមីងផឹងទៀតមើមឈូកនិងដំណើបនោះគឺពិតជាឆ្ងាញ់ហើយនៅមានសាច់ប្រភេទអ៊ំស្រីវាងទៀតមន់សុំទៀនរបស់អ៊ំប្រុសថៃហូឆ្ងាញ់ឆ្ងាញ់ វាងណែស៊ីសាច់ម្ដុំទៅ បៀឬចំណៃផងវាមិនព្រមស៊ីទេខ្ញុំវិញស៊ីទៅអញស៊ីទេអីស៊ីទៅស៊ីទៅល្អណាស់ល្អប្រសើរណាស់ ចាំមិនឆ្ងាញ់ទេ អញរឹសច្រើនមែន ដល់ពេលខ្ញុំម្ដងហើយចា មនុស្សស្រីដែលធ្វើកម្មវិធីជាមួយឯងនោះនិយាយគឺទុនភ្លុនខ្លាំងណាស់មនុស្សកំមត់ចាត់ទៀនគេមានមិត្តប្រុសហើយនៅនឹងតើប្រាប់យើងបានទេហ៎ អត់មានទេ មនុស្សស្រីម្នាក់នេះល្អណាស់មនុស្សដែលល្អហើយមានវប្បធម៌ទៀតពួកឯងទាំងពីរនាក់ប្រកាសជានិយាយគ្នាត្រូវគ្នាទៅហើយមែនទេ និយាយបំពង់បឺតជាប់ឲ្យខ្ញុំ5និយាយពីការពីលើមុននោះយកទៅបត់ជាផ្កាយនៅក្នុងទីផ្សារ លោកយាយឯងបើកហាងតូចជាង10ឆ្នាំហើយនៅមានរបស់អ្វីដែលរកមិនបានទៀតទៅយាយបានកក់ទុកឲ្យឯងរួចហើយ អរគុណ ប៉ុន្តែយើងមានសំណុំពរមួយឯងត្រូវទៅយកទៅជូនអ្នកនាងម្នាក់នោះប៉ុន្តែនោះទេយាយក៏មិនកោយឯងដែរ ខ្ញុំយកទៅឲ្យគេប៉ុន្តែគឺដើម្បីទៅសុំទោសគេ ហាមិនក៏ឯងប៉ះពាល់ដល់គេអញ្ចឹង ពេលនៅទៅរពើខ្លាំងណាស់ធ្វើឲ្យខូចរបស់គេ តាមពិតពួកឯងស្គាល់គ្នាតាំងពីតូចមកល្អណាស់អំប្រត្រីឆ្អិនហើយនៅ ឯងឈប់គិតទៅពេលដែលយាយចេញមកនោះណាយាយទៅឃើញគេដាក់សន្ទូចចូលទៅទេឆាប់ញ៉ាំទៅញ៉ាំរួចហើយទៅធ្វើការវិញទៅ ខ្ញុំគិតពីការងារ កិច្ចពីការងារហ៎អញ្ចឹងកម្មវិធីលើកក្រោយអ្នកទាំងអស់គ្នាស្ដាប់អ្វីទៅ លយាយថាស្ដាប់កម្មវិធីនោះគឺដើម្បីគ្រប់គ្រងខ្ញុំឯណែទេ ហើយឯងមានអំណួតពេកហើយនៅពេលនោះឪពុកឯងរត់ទៅទាំងព្យុះទាំងភ្លៀងហើយគេណាគឺគ្រាន់តែសម្ដៅមករកពួកអ្នកចិត្តខាងយើងប្រមាណអ្នកនោះទេតាមពិតទៅធ្វើត្បិតតែយាយមិនធ្លាប់រៀនសូត្រតែយាយយល់ពីហេតុផលមួយនេះណាកម្មវិធីរបស់ពួកឯងនេះអាចជួយដល់មនុស្សជាច្រើនយល់ទេ ត្រូវខ្ញុំគឺចង់ជួយគេប៉ុន្តែមនុស្សដែលស្ដាប់កម្មវិធីរបស់យើងគឺមិនសូវច្រើននោះទេខ្ញុំគិតថាប្រហែលជាមានផ្លូវមួយ មានចានធំប៉ុណ្ណាគឺញ៉ាំបាយប៉ុណ្ណឹងមនុស្សម្នាក់សុទ្ធតែមានបរិមាណរបស់គេតែយល់ដែរទេឆាប់ញ៉ាំទៅ ណាឆ្កែល្មូបស៊ីឆាប់ម្នាក់មកថ្ងៃនេះចូលឆ្នាំមែនដែរទេណែស៊ីទៅ មកដល់ហើយ ណែគ្រឿងរបស់ឯងលីរួចហើយ អរគុណ វីវ៉ូហើយខ្ញុំផ្លេចទិញភេសជ្ជៈឲ្យលីលីឲ្យទូរស័ព្ទខ្ញុំមកខ្ញុំហាងភេសជ្ជៈ អត់ទេហាភេសជ្ជៈអីទេមនុស្សដែលមានស្រាប់គឺគេប្រកាសជាមក មានន័យថាម៉េចអញហាងអ្នកណាទៅ ខ្ញុំយល់ថាពួកយើងពីរនាក់ញ៉ាំឆ្នាំងភ្លើងអប់សុកណាលើមនុស្សម្នាក់ទៀតគឺអ៊ូអនណា អញមិនហាងឈានខៃអ៊ីទៅដឹង ត្រូវហើយខ្ញុំផ្លេចហៅគេបាត់ទៅហើយ អញកំហាងគេអញ កុំអី មិនអញហាងទេ ប្រយ័ត្នរលាកអង្គុយចិត្តទេខ្ញុំមិនហៅទេខ្ញុំកាត់ពីគូប្រេងរបស់ឯងមិនទទួលកាហេតុទេ អញ្ចឹងមនុស្សអញនិយាយនោះជាអ្នកណាទៅ លោកគ្រូសេយាប៉ុន្តែមិនអីទេខ្ញុំប្រាប់គេថាធ្វើម្ហូបដោយផ្ទាល់ដៃប្រហែលជាគេស្ដាយជីវិតមិនមកនោះទេ ខាងលីលីតើអញចង់ស្លាប់មែនទេ អ្នកទៅពី ប៉ាត់ជាមិនខ្លាចមានរឿងមែន ជាហួយ ខ្ញុំបានយកស្រានៅភេសជ្ជៈផ្សេងមក
ជាល្អមែន ឲ្យមកខ្ញុំបានបើករួចហើយ ខ្ញុំទៅយកកែវស្រាសិន ជាហួយគ្រាន់តែជាបាយធម្មតាមួយពេលតាមពិតមិនបាច់ផ្លូវការយ៉ាងនេះទេ មិនដឹងទេស្រានេះគឺមិត្តភក្តិរបស់ខ្ញុំជាអ្នកជូនពេលធម្មតាខ្ញុំមិនសូវញ៉ាំទេទុកចោលគួយស្ដាយ ចកាក៏រៀបចំហើយដែរ អរគុណច្រើន តែក្រូចឆ្មាក្រូចថ្លុងល្អណាស់កាត់ខ្លាំង នាងចូលចិត្តញ៉ាំរបស់នេះ ប្រកបណាស់តែក្រូចឆ្មាញ៉ាំជាមួយឆ្នាំងភ្លើងសំគ្នាណាស់ អញ្ចឹងលើក្រោយខ្ញុំយកមកឲ្យនាងទៀត ជាហួយខ្ញុំជួយលាយគ្រឿងឲ្យលោកចុះ ឡោះ ខ្ញុំមិនចេះធ្វើម្ហូបទេប៉ុន្តែលាងបន្លែទិញម្ហូបលាយគ្រឿងខ្ញុំគឺប្រកាសណាស់ ខ្ញុំប្រាប់លោកចាស់អាហារពូកែខ្លាំងណាស់ញ៉ាំឆ្នាំងភ្លើងមានរបៀបខ្លាំងណាស់មើលគេទៅ ដាក់ប្រេងខ្យង2ស្លាបព្រាទៀតទឹកស៊ីអ៊ីវជូរដាក់ទឹកស៊ីអ៊ីវជូរនិងទឹកខ្មេះបន្តិចចុងក្រោយជាចំណុចសំខាន់ខ្ញុំលាងដៃរួចហើយស្លឹកខ្ទឹមវ៉ាន់ស៊ុយហើយដាក់បន្តិចទៀតលោកសាក់មើលទៅ ស្មានម្ដងថាទឹកជ្រលក់ដាច់ច្រើនយ៉ាងនេះសោះ ត្រូវហើយមកចាត់ខ្លាំងណាស់ យ៉ាងមិនដែរមិនអន់ទេមែនទេ រសជាតិមិនអន់ទេគឺឆ្ងាញ់ជាងខ្ញុំលាយខ្លួនឯងឆ្ងាញ់ណាស់ថ្ងៃនេះគឺអាហារធ្វើម្ហូបឲ្យខ្ញុំចំណុចទី1លើកកែវជប់លៀងតែម្ដង ត្រូវហើយជប់លៀងអាហារធ្វើម្ហូបលើកទី1ជោគជ័យយ៉ាងនេះ អរគុណអ្នកទាំងពីរ ស្រាមួយនេះមានបញ្ហា បញ្ហាស្អីទេ ជាហួយតាស្រាមួយនេះលោកបានមកពីណាទៅលោកបាក់ស្រាបានល្អខ្លាំងណាស់វាមានក្លិនឈ្ងុយរបស់ផ្លែឈើរសជាតិវាដិតជាប់មាត់ល្អខ្លាំងណាស់ល្អអត់ខ្ចះតែម្ដង ប្រកែកផឹកមែន ជាហួយ អរគុណហើយ ញ៉ាំតាមចិត្តចុះទុកទីនេះចាប់តែខ្លួនឯងទៅ អរគុណ អរគុណនៅផ្ទះអាចផឹកបែបនេះបានតែនៅខាងក្រៅគឺត្រូវប្រយ័ត្នផងខាងក្រៅមិនមែនមនុស្សល្អទាំងអស់នោះទេយ៉ាងណាថ្ងៃក្រោយពួកនាងគឺគួរតែកុំផឹកស្រាច្រើនពេកអីព្រឹកមិញនេះខ្ញុំឃើញឈៀនខាយគេដើរទៅដើរមកនៅមាត់ផ្លូវពួកនាងនៅតែពីរនាក់ត្រូវចាក់សោជាប់ណា ឈានខៃអីយ៉ាងម៉េច គ្មានអីទេគ្រាន់តែស្គាល់មកស្គាល់មាត់មិនស្គាល់ចិត្តការពារគេមិនអាចគ្មានទេ ខ្ញុំប្រាប់លោកចុះគេគឺជាមនុស្សកំសាកម្នាក់អ្វីក៏មិនហ៊ានធ្វើដែរខ្ញុំឲ្យគេខ្ចីប្រមាថ8ទៀតក៏គេមិនហ៊ានធ្វើរឿងអាក្រក់ដែរ នាងជឿជាក់គេយ៉ាងនេះ ប្រកាសណាស់ អេក្រឡើងមកដល់ហើយមានរឿងអីទៅអាយយ៉ាងម៉េចហ្នឹងខ្ញុំជូនអញទៅទេ ស្របផ្លូវឲ្យជូនបងប្អូនមកតែគឺជារឿងត្រឹមត្រូវតើ កុំនិយាយប្រេះប្រាសអី ខ្ញុំបានរករបស់ល្អឲ្យអញហើយឯងអរគុណខ្ញុំស្ទើរមិនតាន់ទេ អូនេះជារូបថតដែលពួកយើងបញ្ចប់ការសិក្សានោះ បើកភ្នែកកញ្ចាស់របស់ឯងមើលឲ្យបានល្អទៅតើជាអ្នកណាគេ ហើតុនស្អាតដូចជាពីនេះអញ្ចឹងគេមិនផាត់មុខគឺមិនអាចបិទបាំងភាពគួរឲ្យស្រឡាញ់បាននោះទេហើយក៏មិនអាចបិទបាំងភាពសង្ហារបស់ខ្ញុំបានដែរ ផឹកស្រាទៅ ខាងលីលី
ខ្ញុំមើលតែគេគឺផឹកមិនបានទេណែនិយាយអូររហូតទៀតផងគេគឺផឹកមិនបាននោះទេ លីលីនៅនិយាយថាខ្លួនឯងបកកាយផឹកទៀនត្រូវហើយតុនលើបញ្ហាមនុស្សចេតនាដែលពួកយើងបាននិយាយគ្នានោះមានចំណុចខ្លះដែលខ្ញុំមិនសូវយល់នេះមានរឿងក្តីឬក៏ឯកសារអ្វីអាចឲ្យខ្ញុំមើលផងបានទេ មាន នៅណាខ្ញុំអាចយកខ្លួនឯងបាន គឺនៅក្នុងបន្ទប់ប្រឹក្សារបស់ពួកយើងនោះតែបារុកមិនឃើញទេនោះប្រហែលជាពេលដែលរើផ្ទះនោះផ្ញើទៅផ្ទះវិញហើយទៅដឹង ផ្ញើទៅផ្ទះវិញគឺផ្ញើទៅផ្ទះរបស់ម៉ាក់នាងណា តែយល់ថាខ្ញុំផឹកស្វឹងហើយមែនទេហេតុអីក៏ថ្ងៃនេះលោកសួរខ្ញុំពីរឿងឯកសារនេះរហូតអញ្ចឹងថ្ងៃនេះលោកចំណាច់ខ្លាំងណាស់លោកដឹងទេជាជាហួយតែលោកចង់កិច្ចពីស្រាមែនទេផឹកតែខ្ញុំប្រាប់លោកចុះផឹកមិនអស់មិនមែនជាមនុស្សប្រុសទេផឹកតែ ខ្ញុំពិតជាមិនបានមែនខ្ញុំក៏ផឹកដែរ មិនបានទេនោះក៏ត្រូវតែផឹកដែរផឹកតែខ្ញុំផឹកមិនអស់ខ្ញុំមិនមែនជាមនុស្សប្រុសទេអន់ពេកហើយដួលអស់ហើយខ្ញុំអាចផឹកបានទៀតហើយខ្ញុំអាចផឹកបានទៀត ដឹងខ្លួនដែរអត់ទន់លីលី ព្រះអើយនេះដឹងខ្លួនឡើងផឹកស្រាតិនតិចសោះហើយក៏ធ្វើឲ្យខ្ញុំនឹងទៅជាបែបនេះ លោកយកស្រាខ្លាញ់ខ្លាញ់មកមែនទេហ៎ តាមម៉េច ស្រានេះគឺខ្លាញ់ខ្លាចទេលោកមើលចាស់ មិនក៏ខ្ញុំគេចលក់អញ្ចឹងខ្ញុំវិលមុខណាស់ អើយឈឺក្បាលនេះអើហើយ អើអត់ទន់ អើហើយ ដឹងខ្លួនឡើងអត់ទន់ ឈឺក្បាលខ្លាំងណាស់ នាងឆាប់ជូនគេឡើងទៅខ្ញុំជាអ្នករៀបចំ អញ្ចឹងខ្ញុំមិនគួរសំទេខ្ញុំចង់ក្អួតងើបឡើងអើហើយ នាងអាចទៅរួចទេនឹង អើយងើបឡើងតាមិនចង់ខ្ញុំចង់ត្រៃឯងអញ្ចឹងគ្មានបញ្ហាទេຕົកចិត្តចាស់ នាងជាណាទៅ គ្មានអ្នកណាប្រាប់លោកថាមិនអាចប៉ះពាល់អីវ៉ាន់របស់គេប្រទេសណាស់ទេ សុភៅនេះជារបស់នាងហើយនាងជាអ្នកសរសេរបទភ្លេងនេះ តាក់តងស្អីនឹងលោកទៅ អេខ្ញុំក៏ពុតទៅជួយនាងនោះទេ
ខ្ញុំថាឯងលាក់លៀមប្រកាសជាមានរបស់នេះហើយសម្លាញ់តគ្នាជាយិនគឺមានកំណត់ហើយមានវត្ថុប្រចាំស្នេហ៍អេឲ្យម្នេះអេអូ 那总得面对不舍的别离，那些点滴，那些回忆，那支跟你借笔换的笔，那些不懂装懂的问题，那次不经意看到的谈起，那些点滴。那些回忆，听听风的旋律，缓慢吹落树叶的声音，看阳光清晰，匆匆经过你的身影，那是藏心里的小秘密。អ្នកណាទៅហើយទៅហើយនៅមីងមិនបានរំខានមីងទេ រំខានស្អីទៅខ្ញុំគឺជាយាយចាស់ម្នាក់នៅផ្ទះទំនេរណាឯងរកខ្ញុំហ៎ គឺដល់ពេលចាំបញ្ជុលលើកទី2ឲ្យជើងរបស់មីងហើយមិនបានប្រាប់មីងជាមុនខ្លាចមីងគួរសមចំពោះខ្ញុំមីងមិនអាចបន្ទោខ្ញុំដែលមិនបានប្រាប់ទេមិនអាចទេអញ្ចឹងឯងចូលមកចាស់ណាមកចូលមកឆាប់ចូលភ្លាមមកចូលមកខ្ញុំបានទិញផ្លែឈើខ្លះមកឲ្យមីងថ្ងៃក្រោយកុំធ្វើបែបនេះឲ្យសោះណាក្មួយប្រុសកន្លែងដែលក្មេងៗត្រូវចំណាយលុយមានច្រើនណាក្នុងផ្ទះយាយចាស់ម្នាក់នេះស្អីក៏មានដែរឈប់ទិញទៀតទៅណាមីងខ្ញុំជួយបិទទ្វារឲ្យមីងចុះ晨曦绽放出一朵花语，这里有你与咖啡的香气，无论是阴霾转雨，还是天气忽然放晴，我都想和你在一起。阵雨轻轻地远远地飘出了天际，也带走我蓝色和